jisrah maintain nanti ni akan setiap kalau spien merdikrong yang cukup rumput dah tak semot nabi kram. ទីក្រុងឬក៏ downtown នៃទីក្រុង San Francisco ឬ California ទេសភាពនៅទីនេះពិតជាស្រស់មែនទែនហើយអាកាសធាតុពិតជាអំណោយផលខ្យល់វាយកបក់មកប៉ះរាងកាយនៃទេសចរទាំងឡាយធ្វើឲ្យត្រជាក់ចិត្តរំភើយដល់លោកអ្នកបើសិនជាបានអញ្ជើញមកទស្សនាឬមិនអញ្ជើញមកដល់ទីនេះពិតជាមានអារម្មណ៍មិនខុសពីខ្ញុំកណាថាភាពទេ ថាពិតជាត្រជាក់ចិត្តក៏ស្ងប់អារម្មណ៍ហើយនឹងត្រជាក់ភ្នែកដែលយើងមើលទៅឃើញស្ពានឃើញទីក្រុងហើយនឹងរំលេចទៅដោយទឹកសមុទ្រពណ៌ខៀវនៅខាងក្រោមស្ពានបាទថាធ្លាប់បាន ច្រើនកន្លែងដែរប៉ុន្តែជាកន្លែងនេះគឺជាកន្លែងមួយដែលទាក់ទាញអារម្មណ៍និងមនោសញ្ចេតនាធ្វើឲ្យមានអារម្មណ៍ដកចិត្តនៅទេសភាពទុំវិញទីនេះបាទហើយបើតាមសួរតម្រូវទីថាអាកាសធាតុនៅទីនេះគឺថា ខែក្តៅឬខែត្រជាក់នេះគឺថាអាកាសធាតុល្អសូមបីតែខែត្រជាក់រដូវវិនធើក៏មិនត្រជាក់ពេកហើយខែក្តៅក៏មិនក្តៅដែរគឺថាដោយសារខ្យល់អាកាសនឹងវាបរិសុទ្ធល្អគ្រប់រដូវកាលខ្ញុំណាសូមអរគុណដែលបានជួយផលិតថតវីដេអូហើយបានមកកាន់មកដល់ទីនេះណា